អ៊ុយក្រែនវាយកបានទីក្រុងយុទ្ធសាស្ត្រក្នុងតំបន់ Donetsk ដែលរុស្ស៊ីទើបកាត់យកជាដែនដីរុស្ស៊ី។កងទ័ពអ៊ុយក្រែនបានប្រកាសកាលពីថ្ងៃសៅរ៍ថាបានវាយរំដោះយកមកវិញទីក្រុងយុទ្ធសាស្ត្រ Lyman ក្នុងតំបន់ Donetsk នៅមួយថ្ងៃក្រោយដែលតំបន់នៅភាគខាងកើតរបស់អ៊ុយក្រែនមួយនេះត្រូវបានរុស្ស៊ីសម្រេចកាត់យកជាផ្លូវការជាមួយតំបន់អ៊ុយក្រែនចំនួន3របស់អ៊ុយក្រែនដែលត្រូវដាក់បញ្ចូលនៅក្នុងដែនដីរុស្ស៊ី។ក្រសួងការពារជាតិរុស្ស៊ីបានបញ្ជាក់ការដកកងទ័ពចេញពីទីក្រុង Lyman នៅក្នុងសេចក្តីប្រកាសព័ត៌មាននៅល្ងាចថ្ងៃសៅរ៍។បន្ទាប់ពីប្រកាសឡោមព័ទ្ធនៅព្រឹកថ្ងៃសៅរ៍កងទ័ពអ៊ុយក្រែនបានអះអាងនៅប្រមាណម៉ោងក្រោយមកថាបានវាយសម្រុកចូលនៅក្នុងទីក្រុងយុទ្ធសាស្ត្រ Lyman ក្នុងតំបន់ Donetsk ដែលប្រធានាធិបតីរុស្ស៊ីទើបប្រកាសដាក់បញ្ចូលជាផ្លូវការក្នុងទឹកដីរុស្ស៊ី។រូបភាពវីដេអូបង្ហោះផ្សាយដោយរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនបានបង្ហាញទាហានអ៊ុយក្រែន2នាក់គ្រវីនិងដុតទង់ជាតិរុស្ស៊ីនៅផ្លូវចូលទីក្រុង Lyman ។ Lyman ជាក្រុងយុទ្ធសាស្ត្រដែលកងទ័ពរុស្ស៊ីប្រើប្រាស់ជាមូលដ្ឋានភូមិភាគនិងដឹកជញ្ជូនសម្រាប់ប្រតិបត្តិការកងទ័ពនៅភាគខាងជើងតំបន់ Donetsk។ការវាយដណ្ដើមយកបានទីក្រុង Lyman ជាជ័យជំនះធំមួយរបស់កងទ័ពអ៊ុយក្រែនដែលវាយដណ្ដើមយកទឹកដីកាន់តែច្រើនរបស់ខ្លួនពីកងទ័ពរុស្ស៊ី។ការបោះជំហានទៅមុខរបស់កងទ័ពអ៊ុយក្រែននៅតំបន់ Donbas ភាគខាងកើតអ៊ុយក្រែនជាហេតុផលជំរុញឲ្យរុស្ស៊ីរបស់លោក Putin ប្រញាប់ប្រកាសភ្ជាប់យកទឹកដីភាគខាងកើតនិងភាគខាងត្បូងអ៊ុយក្រែនជាកម្មសិទ្ធិផ្លូវការរបស់រុស្ស៊ីកាលពីថ្ងៃសុក្រ។តាមអ្នកនាំពាក្យរបស់ក្រសួងការពារជាតិអ៊ុយក្រែននៅប៉ុន្មានថ្ងៃចុងក្រោយនេះកងទ័ពរុស្ស៊ីប្រមាណពី 5,000 ទៅ 5,500 នាក់មានវត្តមាននៅទីក្រុង Lyman ប៉ុន្តែទ័ពរុស្ស៊ីអាចថយចុះចំនួននៅថ្ងៃប្រយុទ្ធនៅប្រមាណនាទីក្រោយការប្រកាសរបស់កងទ័ពអ៊ុយក្រែនក្រសួងការពារជាតិបានលើកឡើងពីការដកទ័ពរុស្ស៊ីចេញពីទីក្រុង Lyman នៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងការពារជាតិរុស្ស៊ីបានអះអាងថាគម្រាមកំហែងដោយការឡោមព័ទ្ធកងទ័ពសម្ព័ន្ធមិត្តត្រូវដកចេញពី Lyman ដើម្បីទៅប្រចាំការនៅជួរសមរភូមិដែលមានអំណោយផលល្អប្រសើរប្រតិកម្មទៅនឹងបរាជ័យរបស់កងទ័ពរុស្ស៊ីនៅ Lyman ប្រធានតំបន់ Chechnya លោក Ramzan Kadyrov បាននិយាយថាមូស្គូគូប្រើអាវុធនុយក្លេអ៊ែរកម្រិតខ្សោយនៅអ៊ុយក្រែននៅក្នុងសារ Telegram ដែលនិយាយពីបរាជ័យរបស់កងទ័ពរុស្ស៊ីនៅ Lyman ប្រធានតំបន់ Chechnya និយាយថារុស្ស៊ីគូចាត់វិធានការខ្លាំងដូចជាការអនុវត្តច្បាប់អាញាសឹកនៅតំបន់ជាប់ព្រំដែននិងការប្រើអាវុធនុយក្លេអ៊ែរកម្រិតទាបនៅពេលប្រកាសកែនទ័ពបំរុងមួយភាគកាលពីសប្តាហ៍មុនប្រធានាធិបតីរុស្ស៊ីធ្លាប់បានគម្រាមនិងប្រើប្រាស់គ្រប់មធ្យោបាយដើម្បីការពារដែនដីដែលត្រូវបានកាត់យកមកជាកម្មសិទ្ធិរបស់រុស្ស៊ីអតីតប្រធានាធិបតីរុស្ស៊ីលោក Medvedev បានបញ្ជាក់ថាក្រុមមន្ត្រីបាយដែលលោក Putin ចង់សម្ដៅមានផងដែរការប្រើប្រាស់អាវុធនុយក្លេអ៊ែរប៉ុន្តែនេះជាលើកដំបូងដែលថ្នាក់ដឹកនាំសំខាន់របស់រុស្ស៊ីម្នាក់ទាមទារឲ្យគេប្រើប្រាស់អាវុធនុយក្លេអ៊ែរវាយប្រហារអ៊ុយក្រែនគូបញ្ជាក់ថារុស្ស៊ីជាប្រទេសដែលមានអាវុធនុយក្លេអ៊ែរច្រើនជាងគេនៅក្នុងលោកនាំមុខទាំងអាមេរិកនិងសម្បូរអាវុធយុទ្ធសាស្ត្រនុយក្លេអ៊ែរដែលមានកម្រិតបំផ្លាញក្នុងទ្រង់ទ្រាយតូច។